Booyah! សូមស្វាគមន៍សាជាថ្មីមកកាន់ការសិក្សានៅ Python Programming Language ហើយនៅក្នុងវគ្គនេះខ្ញុំនឹងធ្វើការលើកយកនៃការ check បាទនៅ which is directory that contain a file បាទពីព្រោះវគ្គចាស់យើងបាន check នៅ folder ដែលជា directory ហើយនៅក្នុងវគ្គនេះយើង check នៅ file ម្ដងថាតើបើសិនជានៅក្នុង directory ដែលយើង check file វាពិតជាមានពិតមែនអត់ឬក៏អត់ឬក៏អត់មានទេបើថាមានreload messenger បើថាអត់មាន reload messenger ហើយចុងក្រោយក៏បើថាអត់មានទេយើងបង្កើតថ្មីអូខេឧទាហរណ៍នៅក្នុង YouTube នេះខ្ញុំធ្វើការបង្កើតនៅ directory មួយដាក់ឈ្មោះថា learn ហើយចាប់ផ្ដើមពីដំបូង which is going to be input os from os input path ហើយយើងធ្វើការបង្កើតនៅ which is directory ដែលយើងត្រូវ check នៅ file បាទ which is file underscore directory set equal to can c colon front slash user front slash sub front slash document front slash python front slash youtube ហើយនឹង folder ដែលយើងបង្កើតចុងក្រោយគេគឺមានឈ្មោះថា learn នេះ front slash learn អូខេអញ្ចឹងសារយើងមាននៅ which is នេះគឺជា file directory វានៅបើនិយាយចំទៅវានៅតែមិនទាន់មាន file និយាយចំទៅបាទអានេះនៅតែជា directory បាទប៉ុន្តែមាន file វាទៅបង្កើតនៅ file មួយទៀតខាងក្នុងឥឡូវយើងចូលមកកាន់ learn នេះវិញយើងបង្កើតនៅ file មួយខ្ញុំអាចតែបង្កើតនៅ text មួយចុះហើយខ្ញុំនឹងដាក់ឈ្មោះថា which is ntd បាទ ntd.txt អូយតាទៅប៉ុណ្ណឹងបន្តមកទៀតយើងនិយាយថានៅខាងមុខ learn នេះនិយាយថា front slash ntd.txt បាទនេះគឺជា directory អានេះគឺជា directory បាត់ប្រកបនិយាយថាបាទ directory ដែលយើង run ក៏ដូចជា execute នៅជា ntd.txt អរឥឡូវដើម្បីយើង check នៅ directory file របស់យើងនេះបាទគឺវាមិនខុសពីការដែលយើង check directory ការវាចាស់យើងនិយាយថា if path បាទ .is ជាងនេះដោយសារនៅក្នុងវាចាស់យើងនិយាយថា is direct ប៉ុន្តែដោយសារតែវាជា file យើងនិយាយថា is file វិញតែ is file ឯ if path.is file ហើយ path ឲ្យនៅ file directory ដែលយើងមាន file underscore directory បាទបើសិនជាមានប៉ុន្មានកន្លែងនិយាយថា which is going to be និយាយថា the file inside the directory is exists លក្ខណៈមួយ sample l which is ចាប់ចូលទៅកាន់ for ចឹងនិយាយថា print the file inside the directory is not just going to be exist អូខេហើយតាមប៉ុណ្ណឹងយកពេលខ្លីហើយខ្ញុំ press play នៅ Python លើនេះណាច្បាស់ណាស់វានិយាយថា the file inside the directory is exist វាមានបាទវាមាន file នៅក្នុង directory ដែលយើងកំពុង check នេះវាមានមិនចឹងអូខេហើយយើងចូលទៅកាន់ learn លុបនៅ file ចោលលើខ្ញុំ press play ម្ដងទៀតចឹងនេះនិយាយថា the file inside the directory is not exist តាមត្រូវឥឡូវនេះយើងចាប់ផ្ដើមនិយាយថាអូខេបើសិនមាន file វា load នៅ message ឡើងមកនិយាយថាមានអញ្ចឹងក៏ប៉ុន្តែបើអត់មាន file នេះបង្កើត file ថ្មីយើង write បញ្ចូលលក្ខណៈមួយ sample file នេះខ្ញុំធ្វើការលុបនៅ print នេះចោលដែលមាន which is going to be with open ឲ្យ path ឲ្យនៅ which is file ខ្ញុំត្រូវ write ថ្មីខ្ញុំនិយាយថា ntd.txt ហើយ which is going to be w which is mode ដែលខ្ញុំត្រូវ write as file ហើយ which is និយាយថា file.write write នៅពាក្យថា hello world ក្នុងហើយនៅពេលដែលយើង correct shop នេះខ្ញុំចង់ឲ្យវា print load message មិនទីថា the file inside the directory is not exist but we already create a new file for you but the file inside the directory is not exist but we already create the new file for you លក្ខណៈមួយ sample បាទអូខេអញ្ចឹងបើសិនមាន file និយាយថា file inside directory exists បើអត់មាន file ទេវានឹងធ្វើការ open វាបង្កើតនៅ ntd
take ថ្មីយើងហើយក៏ we write នៅ hello world ក្នុងហ្នឹងហើយក៏វានិយាយ load pop message ឡើងមក okay install នៅក្នុង learn នេះមានទេបាទអត់មានទេហើយខ្ញុំបើកលើជាងនេះវានិយាយទេប៉ុន្តែពេលនេះវាចេះពេលនេះវាផ្សេងទៀតកន្លែងនេះវាវាត្រូវប៉ុន្តែ MTD នៅខាងក្រៅដោយសារតែចេះវាបញ្ហាបងប្អូនអរគ្នាគឺដោយសារតែអាហ្នឹងគឺវាមកពីខ្ញុំបាទ directory ឡើងនេះដែលខ្ញុំបង្កើតនេះវាខុសបាទព្រោះខ្ញុំនិយាយថា ntd.txt ចេះគឺវានៅពេលដែលខ្ញុំ execute វា correct ចូលមកកាន់ location ដែលជា directory របស់ execute file Python របស់យើងនេះអញ្ចឹងអ្វីខ្ញុំត្រូវធ្វើបើខ្ញុំត្រូវ copy នៅ code ខាងលើនេះឬក៏ជា file directory យើងមាននេះដាក់មកជំនួស ntd.txt នេះចាំខ្ញុំលុបនឹងចោលហើយខ្ញុំដាក់នៅ file directory វិញ file underscore directory okay អញ្ចឹងនេះ can work press play okay the file inside the directory is not exist but we already create a new file for you okay em cho một cái learn kênh miền bản ntd.txt bên em cho một cái take hello world okay perfect lấy riêng miền file này chẳng bây giờ như press play mà đầu tiên chẳng nói về load message mà thay vì vậy the file inside the directory is exist để dương mà này bắt đầu thay vì bạn chẳng vì bộ là miền file bên mình okay in trong thời này bông bàn joel và từng pi từng vậy thôi từng ca bắt đầu directory chỉ folder từng ca check từng ca bằng ca nơi file cho từng directory bớt sân gì file miếng gì vậy tới từng pi từng ca check nó directory từng ca check nó fileហើយបើសិនវាមានបើអត់មានទេយើងបង្កើតទាំងពីរដោយសារតែវងមិនបានយល់អត់មានអីទៀតទេបាទគឺថាប៉ុណ្្នឹងហើយយើងនឹងតទៀតបាននៅក្នុងវគ្គក្រោយ